ដែលបានចូលរួមក្នុងការប្រជុំនៅថ្ងៃទី 2 ខែមិថុនាឆ្នាំ 2022 នេះនៅក្នុងគណៈកម្មាធិការបកប្រជាជនកម្ពុជាគឺបន្តបង្កើននូវចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីចាជាមួយនឹងគណៈកម្មាធិការមជ្ឈិមបកកុម្មុយនិស្តចិន តបតាមការអញ្ជើញរបស់គណៈកម្មាធិការមជ្ឈិមបកកុម្មុយនិស្តនិងដើម្បីបន្តនៅការពង្រឹងពង្រីកនៅចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការរវាងគណៈដំសៃឈុំប្រធានគណៈកម្មការកុម្មុយនិស្តគឺប្រធានគណៈប្រចាំការនៃគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបព្វប្រជាជនកម្ពុជានិងជាអនុប្រធានទី 1ប្រសិទ្ធិបានដឹកនាំនៃគណៈប្រតិភូជនខ្ពស់គណៈបព្វប្រជាជនកម្ពុជាដែលមានសមាជិកភាព 8 រូបតែបំពេញទស្សនកិច្ចជាមិត្តភាពនិងផ្លូវការនៅសាធារណរដ្ឋប្រជាមានិតចិនចាប់ពីថ្ងៃទី 26 ដល់ថ្ងៃទី 26ខែតុលាឆ្នាំ 2000ជូនដំណឹងនៅចាស់សន្តោសតបទៅតាមការអញ្ជើញជូនដំណើរនៃគណៈប្រតិភូទៅដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញជាសង្កេតឃើញមានវត្តមានលោកជំទាវអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំប្រតិភិនិច្ចកម្ពុជាអេវដាំជាអនុប្រធានទី 2ប្រសិទ្ធភាពអគ្គលេ
But Tam Sik Day Chun Dumna Nay Dum Na Tesna Kane, Jaku Adam Sai Chom Nung Cho Rum Bug Nasik has lap take nong, look the mui, Ravin can a papa chichon campuchia, nung can a pack communichan, cramp a tin a bot, neka, bung cut can a pack a chit mahachun, dumb by the saka, the norm of a bock and a pack. Prom then chup to a kang ye chimunung, tenat the norm chun poor, a bock and a pack communichan, nerdy crong pekang, mojum don't teeth, jack the romian, chupi pisa, kang ye chimunung, outdom, jack the chiano protein, and no protein, sub here, praxan yuk by pichichon chun, nung chia, rotman tray, crassung, to net them know. ត្រជាតនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនិស្តចំហើយក្រៅពីដំណើរទស្សនកិច្ចនៅទីក្រុងប៉េកាំងអេវដាំសៃនៅទីក្រុងឆុងឈឹងដើម្បីស្វែងយល់និងដោះស្រង់នៅបទពិសោធន៍អំពីដំណើរការអភិវឌ្ឍន៍និងការងារកាត់បន្ថយភាពក្រីក្រនៅទីក្រុងមួយនេះដែរចានេះគឺតកតងទៅនឹងគណៈកម្មាធិការបពាជនកម្ពុជាដែលបន្តបង្កើននៅចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីចាជាមួយនឹងគណៈកម្មាធិការមជ្ឈិមបកកុម្មុយនិស្ត